បាទសូមជម្រាបសួរបងប្អូនខាងផ្នែកកសិកម្មចិញ្ចឹមសត្វទាំងអស់គ្នាបងប្អូនអឺនេះកសិដ្ឋានខ្ញុំនៅខាងភ្នំពេញម្ដុំចំចៅណាបងប្អូនណាចុះពីចំចៅតាមផ្លូវជាតិលេខ3 3គីឡូដីណាបងប្អូនណាខាងស្ដាំដៃតាមវត្តអន្តគាតណាបងប្អូនណាអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់បានទិញជាគីឡូពីមុនខ្ញុំអត់មានលក់ជាគីឡូទេបងប្អូនដោយសារយើងមានមានតែ3តង់ខាងនោះទេតែឥឡូវយើងថែម2តង់ពីលើទៀតអញ្ចឹងបងប្អូនអាចមកទិញជាគីឡូបានណាបងប្អូនណាដោយសារពីមុនយើងមានស្តុកតិចឥឡូវស្តុកយើងល្មមណាបងប្អូនណា អញ្ចឹងស្តុកទាំងអស់នេះបើសិនជាយើងលក់យើងលក់តែ80%ទេទុក20%ដើម្បីឲ្យវាដុះពូជឡើងមកវិញណាបងប្អូនណាអញ្ចឹងការបងប្អូនកំងចកនេះគឺមានជាឈុតជាគីឡូហើយអញ្ចឹងឈុតខ្លះក៏មានតង់ឈុតខ្លះក៏អត់តង់អាហ្នឹងតាមតម្រូវតម្រូវការរបស់បងប្អូនភាគច្រើនអញ្ចឹងបើសិនជាបងប្អូនមានតង់មានអីហើយបងប្អូនកំងជាឈុតឈុតដែលអត់មានតង់ណាបងប្អូនណា ដោយសារបងប្អូនមានតង់ហើយហើយការបរៀនដាំគឺខ្ញុំធានាថាចេះគឺ100%បងប្អូនឥឡូវចោលសាលាយើងចាប់ដើមពេញទៀតហើយបងប្អូន3ថ្ងៃ5ថ្ងៃពេលដាក់អស់គឺពេញមកវិញហើយយើងទុកតែ3ថ្ងៃ5ថ្ងៃគឺពេញមកវិញហើយនេះបងប្អូនល្អខ្លាំងណាស់ថ្មីថ្មីបងប្អូនបងប្អូនទិញចកនៅភ្នំពេញយកទៅដាំអត់មានត្រូវផ្ញើឬតជើងទេគឺដាំគឺធានាថាដុះគឺ100%តែម្ដងបងប្អូនអត់អលាយអត់អលួយអត់ខូចអត់សពូនអត់ស្វិតទេណាបងប្អូនណាមើលល្អបងប្អូនអើយ ចាំអាស្រ័យបងប្អូននៅខាងភ្នំពេញអីចង់បានចកជាគីឡូជាឈុតឈុតដែលមានតង់ចេះអីនោះបងប្អូនដូចឈុតតង់នោះ2ម៉ែត្រគុណនឹង5ម៉ែត្រខ្ពស់កន្លះម៉ែត្រណាបងប្អូនណាហើយធំបងប្អូនទុកក្នុងហ្នឹងក៏បាន20គីឡូជាងទៅដល់ជិត30គីឡូដែរបងប្អូននេះចឹងបងប្អូនមានតម្រូវការអីចង់កាត់បន្ថយចំណីបេឬចំណីដើមអីនេះបងប្អូនឈុតមានតង់នេះបងប្អូន ឈុតមានតង់ហ្នឹងតម្លៃធូរថ្លៃហើយការបរៀន free ហើយធានាចេះ100%ទៀតយើងផ្សាយតាមវីរៈបន្ថែមនៅភ្នំពេញយើងដឹងជូនទៅដល់ដៃតែម្ដងណាបងប្អូនណាចឹងមកបងមានបងប្អូនមានចំណាប់អារម្មណ៍ចង់បានចកសាលាជាលក្ខណៈជាគីឡូជាលក្ខណៈជាឈុតមានអាងឈុតអត់អាងអីតាក់តងខ្ញុំហើយក៏អាចមកមើលដល់ផ្ទះខ្ញុំក៏បានដែរបងប្អូនមករៀនខ្ញុំបរៀននៃការកណនាគេនៃការប្រើជីទឹកនិងជីសរីរាង្គ ហើយធានាថាដាំតាមខ្ញុំគឺធានាជោគជ័យ100%ទៀតបងប្អូនខ្ញុំហ៊ានធានាជូនដល់សារខ្ញុំមានបទពិសោធន៍ច្រើនឆ្នាំមិនថាទឹកម្ដងទឹករត់ទឹកស្រះទឹកតាពាំងឬក៏ទឹកស្ទឹងទេបងប្អូនដាំបានទាំងអស់ខ្ញុំហ៊ានធានាទៀតណាបងប្អូនណាOK អញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍ចង់ដាំចកសូឡាដើម្បីកាត់បន្ថយចំណីបេឬចំណីសម្រាប់ហើយអាចតាក់ទងខ្ញុំបងប្អូនការបរៀនដែលខ្ញុំចាក់អញ្ចឹងគឺធានាឲ្យធានាឲ្យធានាឲ្យជោគជ័យ100%ទៀតបងប្អូន ល្អល្អបងប្អូន OK វីដេអូវាប៉ុណ្្នឹងណាបងប្អូនណាបើសិនមានចម្ងល់អីអាចសាក chat នៅក្នុង page ក៏បានទេក៏បាន Telegram ក៏បានដែរបងប្អូនហើយបើចង់ដឹងដឹងទីតាំងអីច្បាស់លាស់អាច chat មកសុំទីតាំងតែម្ដងណាបងប្អូនណាOK។